ហោងងាប់មួយបាត់តៃហោងអញថាវាមិនចង់ជេរទេប៉ុន្តែគាត់ថាជីវិតមនុស្សណាវាងាប់ងាប់ទៅអាងាប់ដោយសារណាគេងាប់ដោយសារតាពួកអាមេតាហ៊ានវានឹងឯងដំណឹងចេញមកពីខាងថៃប្រហែលជាប្រហែលម៉ោងមុននេះអាជីវករនៅទល់ដែនបាញ់សម្លាប់ខ្លួនឯងដោយសារតែជំពាក់លុយគេអត់មានលុយសងហើយដោយសារមូលហេតុគឺបិទច្រកទល់ដែនដឹកផ្លែឈើចេញមកខ្មែរវាអត់កើនណា ហើយករណីនេះដូចជាមាន2 3ករណីហើយហើយប្រភពព័ត៌មានមកពីថៃអញ្ចឹងខ្ញុំអត់ដឹងថាមកពីណាណាតែច្បាស់ខ្ញុំប្រាប់តែច្បាស់ហើយតែអត់ច្បាស់ប្រាប់តែអញ្ចឹងដូចគ្នាហ្នឹងប៉ុន្តែទោះបីជាងាប់មែនមិនងាប់មែនក៏មិនសូវស្ដាយដែរមកអាជនជាតិថោកទាបហ្នឹងហ៎ពូជម៉ែវាបដៅឲ្យវាតែឈ្លានពានទឹកដីគេអញ្ចឹងហ៎ជាពិសេសអាមេភាគភូមិភាគ2ហ្នឹងហ្មងឥឡូវហ្នឹងមានស្អីគេនាយករដ្ឋមន្ត្រីហ្នឹងបាត់ក្បាលមកទៀតនិយាយចំសណ្ដានឆ្កែពូជឆ្កែនៅតែឆ្កែពេលខ្លះមិនថាអូសោយយំអីគេងាប់គេអីទេយើងចូលរួមមរណៈទុកបន្តិចតែយើងសុំជេរបន្តទៀតសិនណាបាទសណ្ដានពូជវានៅតែថោកអញ្ចឹងវានៅតែចង់ឈ្លានពានទឹកដីគេអញ្ចឹងវានៅតែពង្រឹងនៅអាចរិកថោកទៀតរបស់វាបិទទល់ដែនយើងក៏នៅតែបន្តហើយគម្រាមមួយថែមពីរណាគម្រាមបិទប្រេងអន្តរៈអញបិទឲ្យឲ្យហើយអញថែមគ្រឿងកំប៉ុងគ្រឿងអីមកកណោទៀតហើយសាក់គម្រាមអីមកតង់ទៀតមើលគម្រាមមកតង់ទៀតអាចនឹងបែកក្បាលហើយនឹងឯងអញ្ចឹងណាហ្នឹងហើយអត់ដែរខ្មែរដែរខ្លាចទេលើកនេះសុំរៀប slow តិចដោយសាររៀបថ្លង់ណាខ្ជិលជេរម្រាយវាព្រោះជេររាល់ថ្ងៃពេកទៅវាអត់ឈឺផង អរគុណទាំងអស់គ្នាអញ្ចឹងបើកាលណាបានអាថ្នាក់ដឹកនាំលំហូបសង្គ្រាមគឺធ្វើឲ្យប្រជាពលរដ្ឋមានបញ្ហាអញ្ចឹងហើយកុំបន្ទោសខាងខ្មែរឲ្យសោះគឺយើងបិទទល់ដែនក្រោយវាទេហើយអញ្ចឹងពលអាជីវករថៃបាញ់ខ្លួនបាញ់បាញ់សម្រាប់ខ្លួនតងាប់អស់មកមកថៃនឹងទៀតក៏ខ្មែរអត់ខ្វល់ដែរណាតតែឲ្យបើកទល់ដែនចាំខ្មែរពិចារណាវិញហើយបើទុកយូរជាងនេះទៀតអាចនឹងបិទរហូតតែម្ដងឬយ៉ាងម៉េចអត់ដឹងទេណាតាមអារម្មណ៍ដាច់បាទអរគុណ។